របៀបលាយលេខខាត់ស្បែកជាមួយទឹកឃ្មុំដើម្បីធ្វើឲ្យស្បែកទន់រលោងនិងសភ្លឺថ្លាបងប្អូននឹងទទួលបានស្បែកដែលសមមាត់ដោយទឹកដោះគោភ្លាមៗជាមួយនឹងគ្រឿងផ្សំដ៏សាមញ្ញនេះរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាដំបូងបងប្អូនត្រូវការលេលាបខ្លួនលេប្រភេទណាដែលបងប្អូនមានបន្ទាប់មកបងប្អូនត្រូវការទឹកឃ្មុំនិងចុងក្រោយបងប្អូនត្រូវការក្រូចឆ្មាឥឡូវសូមដាក់លេលាបខ្លួន2ស្លាបព្រាបាយចូលទៅក្នុងចានស្អាតមួយបន្ទាប់មកដាក់ទឹកឃ្មុំ2ស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកក្រូចឆ្មា3ស្លាបព្រាបាយបងប្អូនអាចធ្វើឲ្យបានច្រើនជាងនេះដើម្បីទុកប្រើឲ្យបានយូរដោយរក្សាទុកក្នុងទូទឹកកកហើយអាចទុកប្រើបានរហូតដល់ទៅ7ទៅ10ថ្ងៃកូរបញ្ចូលគ្នាឲ្យបានសព្វល្អលេខខាត់ស្បែកទឹកឃ្មុំរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់លាបថ្នមនៅលើស្បែករបស់បងប្អូននិងម៉ាស្សារយៈពេល5នាទីបន្ទាប់ពីម៉ាស្សារួចរាល់ហើយទុកចោល10នាទីទៀតសម្រាប់ទឹកចាញ់លាបឡេឬក្រែមផ្ដោសំណើមបន្ទាប់ពីលាងទឹករួចបងប្អូននឹងទទួលបានស្បែកដែលទន់ម៉ត់រលោងនិងសខ្ចីជាងមុនបន្ទាប់ពីប្រើបានរយៈពេល7ថ្ងៃសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើ